សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតដែលនិយមសិក្សាស្រាវជ្រាវទាក់ទងទៅនឹងមុខវិជ្ជាការគ្រប់គ្រងឥណទានហើយនេះគឺជាវីដេអូទី8ដែលជាវីដេអូបន្តក្នុងមេរៀនការវិតម្លៃប្រាក់កម្ចីផ្នែកទី5ហើយក៏ជាវគ្គបញ្ចប់នៅក្នុងមេរៀននេះផងដែរតាក់ទងទៅនឹងភាសាអង់គ្លេសគេហៅថា Loan Appraisal ហើយនេះខ្ញុំនឹងធ្វើការបង្ហាញផ្ដោតសំខាន់ទៅលើ Collateral តាក់ទងទ្រព្យបញ្ចាំប៉ុន្តែជាដំបូងនេះខ្ញុំសំណូមពរសូមប្រិយមិត្តជួយចុច Subscribe ឬជាកណ្ដឹង Channel ESP Education តាមរយៈ App YouTube ក៏ដូចជា Live Facebook Page នេះខ្ញុំ ESP Education ផងដែរអូខេអរគុណដើម្បីបន្តយើងនឹងធ្វើការបង្ហាញតាក់ទងទៅនឹងមេរៀននេះដែលជាវីដេអូទី8បញ្ចប់នៅក្នុងមុខមេរៀនការវិតម្លៃប្រាក់កម្ចីអូខេអញ្ចឹងការវិតម្លៃប្រាក់កម្ចី Loan Appraisal គឺជាការវិភាគលម្អិតនៃសមត្ថភាពសងត្រឡប់ repayment capacity និងការវិតម្លៃទៅលើអត្តចរិត character មូលធនឬដើមទុននិងទ្រព្យបញ្ចាំ collateral របស់អ្នកស្នើសុំឥណទាន applicant អូខេអញ្ចឹងជារួមការវិតម្លៃប្រាក់កម្ចី Loan Appraisal គឺផ្ដោតទៅលើ 4C ទី1គឺ capacity ទី2គឺអត្តចរិត character ទី3គឺ capital និងទី4 collateral របស់អ្នកស្នើសុំឥណទានណាយកអនុវត្តជាចំណុចសំខាន់នេះខ្ញុំបានបង្ហាញនៅត្រង់មេរៀននេះគឺជាវគ្គបញ្ចប់នេះគឺតាក់ទងទៅនឹងទ្រព្យបញ្ចាំ collateral តើទ្រព្យបញ្ចាំ collateral ជាអ្វីទ្រព្យបញ្ចាំដែលភាសាអង់គ្លេសគេហៅថា collateral គឺជាអត្ថប្រយោជន៍ទី2បន្ទាប់ពីសមត្ថភាពសងត្រឡប់ repayment capacity ក្នុងការដាក់សម្ពាធទៅលើអ្នកខ្ចីឥណទានឲ្យទូទាត់សងត្រឡប់តាមពេលវេលាកំណត់អូខេអញ្ចឹងវីដេអូមុននាងខ្ញុំបានបង្ហាញថាទ្រព្យបញ្ចាំមិនមានសារៈសំខាន់ប្រមាណទេសម្រាប់ស្ថាប័នហិរញ្ញវត្ថុនិងធនាគារមានន័យថាធនាគារក៏ដូចជាស្ថាប័នហិរញ្ញវត្ថុពេលដែលគាត់ផ្ដល់ឥណទានគាត់មិនមានបំណងចង់បានទ្រព្យបញ្ចាំរបស់អ្នកខ្ចីឥណទាននោះទេអញ្ចឹងបានខ្ញុំបង្ហាញថាវាអត់សំខាន់ប៉ុន្តែវាជាអត្ថប្រយោជន៍ទី2មានន័យថាវាជាកម្លាំងទី2សំខាន់ដែលបង្ខំឲ្យអ្នកខ្ចីត្រូវទូទាត់សងឥណទានត្រឡប់ដោយគោរពតាមកិច្ចសន្យាឥណទានបានទៀងទាត់ពេលវេលាណាប្រសិនបើល្មើសគាត់នឹងចាត់វិធានការផ្លូវច្បាប់ជាមួយនឹងអ្នកខ្ចីឥណទានណាអូខេអញ្ចឹងតើទ្រព្យបញ្ចាំដែលអាចទទួលយកបានមានលក្ខខណ្ឌអ្វីខ្លះទ្រព្យបញ្ចាំ collateral ដែលអាចទទួលយកបានសម្រាប់ការធានាខ្ចីឥណទានចាំបាច់មានលក្ខខណ្ឌដូចខាងក្រោមមាន3ចំណុចទី1គឺភាពសំខាន់នៃភាពសំខាន់សម្រាប់អ្នកខ្ចីឥណទានគឺ important to the borrower មានន័យថាសម្កត់ធ្ងន់ទៅលើកម្រិតនៃសារៈសំខាន់អញ្ចឹងយើងចូលទៅចំណុចបកស្រាយអញ្ចឹងទ្រព្យបញ្ចាំចាំបាច់ត្រូវមានតម្លៃផ្ទាល់ខ្លួនរបស់វាខ្ពស់សម្រាប់អ្នកខ្ចីឥណទានប្រសិនបើវាបាត់បង់អាចប៉ះពាល់ដល់ផ្លូវចិត្តរបស់អ្នកខ្ចីឥណទានអញ្ចឹងមានន័យថាយើងត្រូវកំណត់ឲ្យដឹងថាទ្រព្យបញ្ចាំដែលគាត់ដាក់បញ្ចាំនៅក្នុងស្ថាប័នហិរញ្ញវត្ថុយើងតើវាមានសារៈសំខាន់សម្រាប់គាត់ប៉ុណ្ណាប្រសិនវាអត់សំខាន់គាត់នឹងមិនសងឥណទានយើងទេពីព្រោះថាប្រសិនបើយើងយកវាទៅក៏គាត់អត់មានបញ្ហាប៉ុន្តែប្រសិនបើវាសំខាន់ចាំបាច់ដល់គាត់ខ្លាំងអញ្ចឹងគាត់ត្រូវតែស្វែងរកលុយហើយនឹងថវិកាយកមកទូទាត់សងយើងតាមពេលកំណត់ចំណុចទី2គឺតកតងទៅនឹងតម្លៃអញ្ចឹងតម្លៃ value ជាអ្វីតម្លៃនៃទ្រព្យបញ្ចាំគួរតែត្រូវបានកំណត់ឲ្យបានត្រឹមត្រូវដែលអាចមានលទ្ធភាពទូទាត់សងបរិមាណឥណទាននិងការប្រាក់សម្រាប់រយៈពេលឥណទាន loan term និងបន្ទុកចំណាយបន្ទុកសំទោសពីនៃផ្សេង penalty charge បានណាអញ្ចឹងតកតងទៅនឹងតម្លៃទ្រព្យបញ្ចាំក៏យើងត្រូវសិក្សាឲ្យបានច្បាស់លាស់ហើយតើនៅពេលដែលមានករណីបទល្មើសកិច្ចសន្យាតកតងនឹងការសងត្រឡប់យឺតអញ្ចឹងការអនុវត្តផ្លូវច្បាប់តកតងទ្រព្យបញ្ចាំអាចនឹងធ្វើប៉ុន្តែសួរថាតើគាត់យកអត់ទេគាត់នឹងមានវិធានការផ្លូវច្បាប់គឺគាត់យើងដូច្នេះយើងត្រូវសិក្សាថាតើតម្លៃទ្រព្យបញ្ចាំប្រសិនបើមានករណីលក់ឡាយឡុងកើតឡើងតើវាអាច cover មានទូទាត់សងទៅលើបរិមាណឥណទានការប្រាក់និងបន្ទុកចំណាយពីនៃផ្សេងបានឬអត់ណាយ៉ាងហើយត្រូវតែធ្វើមិនឲ្យគ្រប់គ្រាន់ដើម្បីកុំឲ្យប៉ះពាល់ទៅដល់ចំណូលរបស់ស្ថាប័នយើងហើយនឹងមួយទៀតក៏បើអាចមានតម្លៃនៅសល់ទុកឲ្យអ្នកខ្ចីឥណទានដើម្បីធ្វើដើមវិញទៀតអូខេតម្លៃនៃទ្រព្យបញ្ចាំជាបរិមាត្រូវស្មើនឹង 1.35 ដងនៃបរិមាណឥណទានមានន័យថា minimum value of collateral គឺស្មើនឹង 1.35 គុណនឹង loan amount ណាអញ្ចឹងត្រូវតែមានទំហំយ៉ាងទាបប៉ុណ្ណឹងអូខេអញ្ចឹងចំណុចទី2គឺតកតងទៅនឹងលទ្ធភាពទីផ្សារអញ្ចឹងលទ្ធភាពទីផ្សារ marketability នេះអញ្ចឹងជាចំណុចទី3របស់ទ្រព្យបញ្ចាំអញ្ចឹងទ្រព្យបញ្ចាំត្រូវតែមានលទ្ធភាពទីផ្សារចាំបាច់ត្រូវជាទ្រព្យដែលងាយលក់នៅលើទីផ្សារលើពីនេះផ្លែផ្ទេសិតក៏គួរតែទៀបនិងងាយធ្វើបន្ថែមពីនេះទ្រព្យបញ្ចាំពុំជាប់តាក់ទងនឹងបំណុលផ្សេងទៀតនោះទេគេហៅថា free from liability ពីជនទី3ណាអញ្ចឹងចំណុចសំខាន់ទី3នៃការលក្ខខណ្ឌរបស់ទ្រព្យបញ្ចាំគឺត្រូវតែជាទ្រព្យដែលងាយលក់នៅលើទីផ្សារមានន័យថាមានទីផ្សារគាត់ទ្រព្យបញ្ចាំនោះមានទីផ្សារហើយនៅពេលដែលយើងធ្វើការផ្ទេសិត
ផ្លូវថ្លៃសេវាផ្លូវរដ្ឋបាលគឺទាបហើយនឹងទ្រព្យបញ្ចាំហ្នឹងមិនត្រូវជាប់ពាក់ព័ន្ធនឹងបំណុលផ្សេងទេមានន័យថាយើងត្រូវទៅយកទ្រព្យបញ្ចាំណាដែលអ្នកស្នើខ្ចីឥណទានហ្នឹងអត់មានយកទៅដាក់សុំខ្ចីគេផ្សេងទេអញ្ចឹងនៅពេលដែលមានបញ្ហាល្មើសកិច្ចសន្យាទៅពេលដែលយើងលក់ទៅវាមានប៉ះពាល់ទៅដល់ប្រាក់ចំណូលឬក៏លុយនៃការលក់ទ្រព្យបញ្ចាំនោះដើម្បីបង្វិលមកដល់ស្ថាប័នយើងវិញហើយនឹងទូទាត់ទៅឲ្យអ្នកខ្ចីសងនៅប្រាក់ដែលសេសសល់អូខេអញ្ចឹងទ្រព្យបញ្ចាំអាចមានជារថយន្តម៉ូតូផ្ទះដីធ្លីនិងភាគហ៊ុនជាដើមក្នុងការអនុវត្តទ្រព្យបញ្ចាំអាចប្រើប្រាស់បន្សំគ្នាច្រើនដើម្បីធានាឥណទានបានល្អអញ្ចឹងនៅក្នុងការអនុវត្តគេមិនប្រើទ្រព្យបញ្ចាំតែមួយទេគេប្រើច្រើនដើម្បីធានាបាននៅឥណទានប៉ុន្តែអាស្រ័យទៅលើបរិមាណទំហំឥណទានផងដែរណាអូខេដើម្បីបញ្ជៀសនៅបញ្ហាផ្លូវច្បាប់នានាទ្រព្យបញ្ចាំក៏បីមានការចុះហត្ថលេខាយល់ព្រមផ្ទេរសិទ្ធិកាន់កាប់ធានាឥណទានសម្រាប់ស្ថាប័នហិរញ្ញវត្ថុដែលផ្ដល់ឥណទាននៅពេលចុះកិច្ចសន្យាប្រាក់កម្ចី loan contract បើទោះជាមានការផ្ទេរសិទ្ធិក៏ដោយក៏ទ្រព្យបញ្ចាំនៅតែត្រូវបានប្រើប្រាស់ដោយអ្នកខ្ចីឥណទានដដែលលុះត្រាតែមានករណីល្មើសកិច្ចសន្យាសងត្រឡប់ដោយបង់យឺត overdue ណាអញ្ចឹងលក្ខខណ្ឌនេះគឺជាចំណុចសំខាន់ការកាន់កាប់ទ្រព្យបញ្ចាំក៏យើងត្រូវការឲ្យគាត់ចុះកិច្ចសន្យាចុះលាយអក្សរផ្ទេរសិទ្ធិឲ្យយើងកាន់កាប់ប៉ុន្តែសួរថាយើងយករបស់គាត់មកប្រើប្រាស់ជាផ្លូវច្បាប់ដែរអត់គាត់មិនឲ្យប្រើមែនទេអត់ទេចម្លើយយើងគ្រាន់តែផ្ទេរសិទ្ធិឲ្យគាត់ក្នុងករណីយើងល្មើសច្បាប់គាត់នឹងយកទៅអនុវត្តផ្លូវច្បាប់បានណាហើយមួយវិញទៀតគឺអ្នកខ្ចីឥណទាននៅតែប្រើប្រាស់ទ្រព្យបញ្ចាំបានធម្មតានៅពេលដែលគាត់សងត្រឡប់ត្រឹមត្រូវទៀងទាត់ច្បាស់លាស់ហើយអស់គេនឹងផ្ទេរបង្វិលទ្រព្យបញ្ចាំឲ្យគាត់វិញនៅពេលដែលសងឥណទានចប់ណាអញ្ចឹងយើងត្រូវតែគោរពកិច្ចសន្យាពីព្រោះយើងផ្ទេរសិទ្ធិឲ្យគេហើយណាហើយធនាគារស្ថាប័នហិរញ្ញវត្ថុក៏ត្រូវតែច្បាស់លាស់ដែរអញ្ចឹងជារួមតម្លៃខ្ញុំមានរូបមន្តមួយតាក់ទងទៅនឹងការវិតម្លៃរបស់ collateral គឺយើងត្រូវមានផលធៀប minimum value of collateral មានន័យថាតម្លៃ collateral វាមានខ្ពស់ប៉ុន្តែយ៉ាងទាបបំផុតនៅលើទីផ្សារយើងត្រូវយកតម្លៃទាបបំផុតរបស់វាយកមកចែកទៅនឹង loan amount ដែលយើងសិក្សាហ្នឹងត្រូវតែធ្វើមិនឲ្យតម្លៃហ្នឹងធំជាង 1.35 ធំឬស្មើជាង 1.35 ទៅយើងវាយតម្លៃថា collateral ហ្នឹងគឺមានតម្លៃស័ក្តិសមសម្រាប់យើងទទួលយកបាននៅក្នុងចំណុចទី2ណាអញ្ចឹងជារួមលក្ខខណ្ឌនៃការផ្ដល់ទទួលស្គាល់ទ្រព្យបញ្ចាំគឺមាន3ណាលក្ខខណ្ឌដែលយើងទទួលយកទ្រព្យបញ្ចាំជាទ្រព្យបញ្ចាំបានទី1គឺត្រូវមានភាពចាំបាច់សម្រាប់អ្នកខ្ចីឥណទានទី2គឺតម្លៃហ្នឹងគឺត្រូវជៀកចាយជាមួយបរិមាណឥណទានធំជាងឬស្មើ 1.35 ហើយនឹងទី3នោះគឺលទ្ធភាពទីផ្សារ marketability អូខេហ្នឹងជាចំណុចដែល collateral អាចទទួលយកបានអូខេអញ្ចឹងទម្រង់ផ្សេងៗរបស់ប្លង់ឬក៏ទ្រព្យបញ្ចាំខ្ញុំសូមបង្ហាញតាក់ទងទៅនឹងប្លង់ដីតែប៉ុណ្ណោះទេអញ្ចឹងមានប្លង់រឹងប្លង់តុនហើយជួនកាលបើយើងដាក់ម៉ូតូឡាននឹងមានការគ្រីផ្សេងៗតែខ្ញុំបង្ហាញប្លង់ដីទេនេះគេហៅថាវិក័យប័ត្រសម្គាល់ម្ចាស់អចលនវត្ថុក៏ដូចទម្រង់គេហៅថាប្លង់រឹងណាចេញថ្មីចេញចាស់ហើយនេះគឺប្លង់ LMAP ណាទម្រង់ប្លង់ LMAP ហើយនេះគេហៅប្លង់ស្លាបមន់ទម្រង់ប្លង់ស្លាបមន់ហើយនេះគឺជាគេហៅប្លង់តុនណាអូខេដិតមេដៃមកហើយយើងចង់ចប់ណានៅក្នុងចំណុចនេះឥឡូវខ្ញុំសូមបង្ហាញជារូបភាពឲ្យអ្នកនរគ្នាបានឃើញច្បាស់បន្តិចតាក់ទងទៅនឹងប្លង់ណាចឹងនេះគេហៅថាប្លង់រឹងណានេះគេហៅប្លង់រឹងនេះគេហៅប្លង់ LMAP នេះគេហៅថាប្លង់អូខេប្លង់ណានេះគេហៅប្លង់ស្លាបមន់ណាហើយនេះគេហៅប្លង់តុនគឺមានស្នាមមេដៃអេភូមិឃុំអញ្ចឹងណាអូខេអរគុណច្រើនចំពោះការយកចិត្តទុកដាក់ស្ដាប់តាំងពីដើមដល់ចប់ហើយប្រសិនបើមានកំហុសឆ្គងកើតឡើងក្នុងការបកធ្វើបទបង្ហាញសូមប្រិយមិត្តអធិស្ឋានក៏ដូចជាអភ័យទោសដល់រូបនេះខ្ញុំផងហើយប្រសិនបើមានចំណាប់អារម្មណ៍សិក្សាអាចទំនាក់ទំនងតាម ESP Education ហើយកុំភ្លេចចុច Subscribe ឬជួយបណ្ដឹង Channel ESP Education ដើម្បីទទួលបានវីដេអូល្អៗតាក់ទងទៅនឹងភាសាអង់គ្លេសគណិតវិទ្យាកុំព្យូទ័រនិងគណនេយ្យជាដើមណាសម្រាប់ចែករំលែកវីដេអូមេរៀននេះកុំភ្លេច Like Facebook Page ផងដែរ ESP Education ហើយសូមគោរពសូមជូនពរសំណាងល្អនិងជួបគ្នាក្នុងមេរៀនបន្តទៀតអរគុណបាយបាយ